លោកសម្រាមចូលភ្នែកយាយសម្រាមចូលភ្នែកឡំហ៎ឡំភ្នែកម៉ែបាត់នៅអឺទៅដងទៅដាក់ទឹកលោកកាប់ដីមិញហ្នឹងបានចូលផ្នែកហ្នឹងកាប់ប៉ុណ្ណឹងមិញអាមិនឯកែវកៅខំហ爸爸路快捏住你那双刀双刀给什么了双刀给什么了你双刀给什么了你双刀给什么了
សាលកាប់តែកាប់ដីនឹងមិញបានចូលភ្នែកហ៎ទេ